Ông quyết chưa? បាទអរគុណសម្រាប់ប្រកាសបន្តជំរាបការនិតិវិធីសន្និការហើយមុនផ្ដល់វេលាការជូនទៅសហប្រញ្ញាជាតិសូមបញ្ជាក់ថាអ្វីដែលបានខ្ញុំបានលើកឡើងនោះបានដោះស្រាយរួចហើយអញ្ចឹងមិនមានបញ្ហាអីទេសូមបន្តទៅទៀតចុះដើម្បីឲ្យបានឆាប់ហើយសូមបញ្ជាក់ថាភាគីទាំងអស់រួមទាំងសហប្រញ្ញាប្រផងគឺសូមឲ្យប្រកាន់ជោគជួននៅតាម ស្ដីណែនាំរបស់អង្គជំរះដែលបានណែនាំនៅក្នុងឯកសារ អំបានមិនតេតតងនឹងការឯកសារនេះខ្ញុំអរគុណច្រើនហើយខ្ញុំផ្ញើតាមអ៊ីមែលគូពីទាំងអស់រួចជាអង្គជំរះនៅឯកសារយើងនេះខ្ញុំសូមអនុញ្ញាតបន្តទៀតទាំងឈុំសេងទាំងលុយហុយឈុយហុយដែលជាប្រធានកងអនុសេនាធំសេងទៀតបានកំណត់អត្តសញ្ញាណទីហ៊ានលន់នល់នៅក្នុងកងរបស់ខ្លួនដែលត្រូវបានដកចេញ នឹងត្រូវបានបាត់ខ្លួនលោតស៊ួយដែលជាទាហាននៅស្រុកភ្នំស្រុកនៅមុនពេលការចាប់តាំងឲ្យទៅទំនប់ទពាំងថ្មបានផ្ដល់សក្ខីកម្មថាបកគមនីកម្ពុជាបានចម្រាញ់អ្នកដែលបានជាប់ខ្សែបណ្ដាញទាហានលន់នល់ហើយដកចេញយកទៅសម្លាប់ចោលហើយគាត់បានកំណត់អត្តសញ្ញាណអតីតទាហានលន់នល់ដែលបានធ្វើការនៅទំនប់ទពាំងថ្ម ដែលត្រូវបានចាប់ខ្លួននិងត្រូវបានបាត់ខ្លួនការធ្វើទុកបុកម្នេញអតីតទាហាននៃរបបនៅក្នុងតំបន់នេះក៏ត្រូវបានផ្ដល់សក្ខីកម្មផងដែរដោយសែនសុផុនដែលបានរកឃើញនៅក្រៅការវិលត្រឡប់មកកាន់ភូមិកំណើតរបស់គាត់វិញថាឪពុកម្ដាយនិងបងប្អូនត្រូវបានសម្លាប់ដោយសារតែអតីតមុខតំណែងរបស់ឪពុកគាត់ជាអនុសេនីយ៍លន់នល់ ដោយជាគ្រប់តំបន់នឹងអង្គការទាំងអស់របស់កម្ពុជាប្រជាធិបតេយ្យដែរការចាប់ទាហាននិងមន្ត្រីផ្លូវការនៃអតីតរបបលន់នល់ត្រូវបានរាយការណ៍ជូនទៅមេដឹកនាំបកកុម្មុយនីស្តកម្ពុជានៅភ្នំពេញជាឧទាហរណ៍នៅខែឧសភាឆ្នាំ 1977របាយការណ៍ពីភូមិភាគពាយ័ព្យបានរៀបរាប់ពីកិច្ចប្រឹងប្រែងបន្តទៀតក្នុងការចាប់ខ្លួនអតីតទាហាន ដោយជាសាក់1សាក់2សាក់3រហូតដល់សាក់4ដែលកប់នៅតាមសហករណ៍អង្គជំនុំជម្រះក៏ធ្លាប់បានស្ដាប់សក្ខីកម្មស្ដីពីការចាប់ខ្លួននិងការសម្លាប់ពលករនៅកន្លែងនេះយីឡៃសើក៏បានផ្ដល់សក្ខីកម្មថាគាត់ធ្លាប់បានឃើញមានការចាប់ខ្លួនមនុស្ស ចំនួន 15 នាក់មានបុរសនិងស្ត្រីហើយគាត់បានរៀបរាប់ថាគាត់បានឮសូរសម្លេងអ្នកទាំងនោះ ស្រែកឲ្យជួយនៅពេលដែលពួកគាត់ត្រូវបានគេវាយរហូតទាល់តែស្ងាត់សុតសុផលធ្លាប់បានឃើញកងឆ្លប់វាយពលកររហូតដល់ស្លាប់ពីរដងហើយធ្លាប់បានចូលរួមកប់សាកសពពលករទាំងនោះនៅក្នុងរណ្ដៅសាកសីទាំងពីរអ្នកផ្សេងទៀតតក់បុយនិងប្រធានកងអនុសេនាធំឈុំសេងក៏បានរៀបរាប់ផងដែរថាពួកគាត់ ធ្លាប់បានជួយកប់សាកសពមិត្តភក្តិពលករនៅកន្លែងនោះដែរឈុំសេងបានផ្ដល់សក្ខីកម្មថានៅពេលហ្នឹងក៏មានការឈឺច្រើនតែមួយចំនួនហ្នឹងក៏គេយកទៅវាយចោលដោយថាយើងឈឺសតិអារម្មណ៍គាត់បានរៀបរាប់អំពីការសម្លាប់ពលករចំនួន 11នាក់ដែលគេបានពិសោធន៍រកភាពខ្វាក់នៅពេលយប់ជារឿងមួយដែលត្រូវបានផ្ដល់សក្ខីកម្ម ត្រូវគ្នាផងដែរជាមួយនឹងសាកសី3រូបផ្សេងទៀតទាំងឈុំសេងទាំងឡតស៊ួយបានផ្ដល់សក្ខីកម្មពីការចាប់ខ្លួននិងការបញ្ជាឲ្យសម្លាប់ចោលដែលចេញមកពីប្រធាន
con lái tập bèn thọ cứ tập vào mình to tiền đi xong bằng hai năm phía phía tang bẹp bòn nâng tùm lúc mùi mạng ra sai lấy học sắp tầm bấy tùm lúc mùi mạng ra cứ chia tùm lúc miền bà vay học sắp km để bán co sang là lưu tân chinh đất trong sọc bà rái nâng sọc sân tốc này phút một phía cân đá lấy chân nam mà bòn tầm buồn rồi chất sắp tầm phí đôi tùm lúc an tập bèn thọ đài tùm lúc mùi mạng ra trâu bán cầm nọt tha chia xa mò rập hùng cả đáu đại mi lai hua bàn phật đo sắc khay cam thả cam mà co trên nhấc nhọp trâu thưa ca đòi giúp ra hốt đọc bẹt cần đà là triết nâng trâu rút về rạch đấy sai át video ni đại chia video đám rồi bỏ mi lai hua nâng đám mình đang rập bạc bên đi chào làng nâng không cầm lòng sao vần à cá bằng hàn pi tì tăng ca là than tùm đục mùi mạc ra xong chạm video lịch bày lúc rồi mà khi tam ra giải video này trang đã chào đại bà chị chôn thưa ca đầu tiên lúc nâng đây không bằng kỳ đại ca mà co còn bông xài ắt chụp chó nâng biết bên tì tăng đo thông sầm bàn này ca than cầm nốt môi mạc rá tàu ban nuôn chìa phô bột nâng mê đắc nôn bạc công nây ca mà chìa đã tê tiết ban tê bình nhật mờ lê khá phô một phía cần đào cài bớt chỉ nẹ tà tua khó trời không ca co sang cầm nốt này hào quát bàn mọc bình đất mơ tì tăng đi sân tài riêng rõ thường ngày nâng bàn rê ca chun mê đặc nòm mà chăm bạc nợ phụng bánh đây bì ca rạch thàn đi ca chông mọc bình đất rõ bọn nôn chìa nơi lơ ca rạch thàn tùm nốt môi mạc ràn đi tạo bàn bàn chế á áng nông xa xa vần à càn đi tiàng đôi con ca bếp to rõ bọc quát sâu tường đây chế nẹ để bàn ôm đầm nào nôn chìa tất ta bàn đa khét niên nìa riêng rõ bì rực bay khai mà đòn nâng xua xươn à tay tạ lê khá sọc nâng chia bạc bôn rõ bọc cài bọc sâu tướng mà đo sắc khay cam thả nuôn chia bàn bọc bì nất mơ ti tăng tùm nụp nhàng chất đại quát ách mơ khơi thả kê co sáng mình bàn là o tể nâng tha quát bàn bọc đo ca nai nóm
ដល់អ្នកដែលទទួលខុសត្រូវចំពោះគម្រោងនេះគាត់បានផ្ដល់សក្ខីកម្មថានួនជាបានចុះពិនិត្យការដ្ឋានទំនប់នេះខ្ញុំសូមដកស្រង់ជាញឹកញាប់ណាស់នៅក្នុងខ្សែវីដេអូបន្ទាប់នេះលោកលោកស្រីចៅក្រុមបានឃើញនួនជាពិនិត្យការដ្ឋានមួយដែលមានមនុស្សកំពុងលើកទំនប់ឬជីកប្រឡាយខណៈដែលវីដេអូនេះគ្រាន់តែជាវីដេអូខ្លីមួយប៉ុន្តែលោកលោកស្រីនិងបានឃើញថា លោកប្រធានលោកលោកស្រីចក្រមជាទីគោរពដោយគ្នានឹងករណីខៀសសំផនដែរនួនជាមានឱកាសយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងការសង្កេតឬការពិតនៃការដ្ឋានពលកម្មការងារដោយបង្ខំរបស់បកគុំនៃកម្ពុជាតំបន់មួយមករាដែលស្ថិតនៅលើដងស្ទឹងជីនិតបានក៏បានលើកទៅដល់ខៀសសំផនផងដែរដោយសារគាត់ធ្លាប់លើកនៅក្នុងសន្និសីទការថាមួយដែលគាត់បានថ្លែងជូនកម្មាភិបាលនិងកម្មកររាប់ពាន់នាក់ នៅថ្ងៃទី15ខែមេសាឆ្នាំ1947ដែលបានផ្សាយតាមវិទ្យុកម្ពុជាប្រជាធិបតេយ្យក្នុងសន្និសីទការកថានោះខៀវសំផនបានបង្ហាញយ៉ាងច្បាស់ពីការដឹងឮរបស់គាត់អំពីស្ថានភាពរបស់កម្មករដែលកំពុងធ្វើការនៅទំនប់ស្ទឹងជីនិតនិងទីតាំងផ្សេងទៀតស្លាយលេខ96គាត់និយាយថាខ្ញុំសូមដកស្រង់នៅទូទាំងប្រទេស ការដ្ឋានសាងសង់ទាំងអស់នឹងបង្ហាញតាមផែនការឆ្នាំ1947នៅដំណាក់ខែឧសភានេះគម្រោងទាំងនេះរួមមានទាំងទំនប់ស្រោចស្រពវាលស្រែពេញមួយឆ្នាំហើយមានទឹកនៅព្រែកថ្នោតជីនិតនិងស្ទឹងផ្សេងទៀតទំនប់ទឹកនីមួយៗមានកម្មករធ្វើការប្រហែលជា10,000-20,000នាក់យើងគ្មានគ្រឿងម៉ាស៊ីនទេ យើងធ្វើការងារគ្រប់យ៉ាងពឹងផ្អែកជាសំខាន់ទៅលើកម្លាំងប្រជាជនយើងទោះជាបាតដៃទទេក៏ដោយក៏ពួកគេអាចធ្វើការងារបានគ្រប់យ៉ាងបានដែរសន្និសីទក្រថាដដែលក៏បង្ហាញពីរបៀបដែលខៀវសំផនបានរួមចំណែកក្នុងការអនុវត្តផែនការមហាលោតផ្លោះមហាអស្ចារ្យរបស់បកដែលតាមរយៈសេចក្តីថ្លែងការណ៍នានាដែលយល់ស្របតាមផែនការរបស់បកក្នុងការកសាងទំនប់ធំៗដូចជា ទំនប់អាងត្រពាំងថ្មនិងទំនប់មួយមករានៅក្នុងរយៈពេលតែប្រមាណខែជាដើមស្លាយ75គាត់និយាយថាអាងស្តុកទឹកប្រឡាយនិងព្រែកជីកដែលយើងបានបញ្ចប់នាពេលបច្ចុប្បន្ននេះនឹងចំណាយពេលច្រើនឆ្នាំណាស់ក្នុងការសាងសង់ឲ្យបានចប់បើសិនជាយើងរងចាំអ្នកជំនាញឯកទេសកសិករសម័យមុនកសាងឲ្យយើងនោះ ក្រឡេកមើលទំនប់ព្រែកថ្នោតឆ្នាំមុនយើងបានចំណាយពេលតែមួយខែដើម្បីបានទឹកស្ទឹងព្រែកថ្នោតទោះបីយើងចំណាយពេលត្រឹមតែ5ឬ10ឆ្នាំក្នុងការកសាងទំនប់និងអាងស្តុកទឹកក៏គ្មានបញ្ហាឡើយនេះជាសក្តីថ្លែងការណ៍មួយដ៏គួរឲ្យចាប់អារម្មណ៍ហៀសំផនមានឆន្ទៈទទួលយកការបូជាមនុស្សដែលចាំបាច់សម្រាប់ការកសាងទំនប់តែមួយខែ ទោះបីជាទំនប់ទាំងនោះត្រូវចំណាយពេលក្នុងការកសាងរហូតដល់5ឆ្នាំក៏ដោយគាត់នឹងមានដឹកនាំបដិទេយទៀតមិនមានការរុញរាក្នុងការកេងប្រវ័ញ្ចនិងរំលោភបំពានកម្លាំងរបស់កម្ពុជាសម្រាប់ការចំណេញក្នុងរយៈពេលខ្លីសម្រាប់មេដឹកនាំបកគុំនៃកម្ពុជាការឈឺចាប់របស់ប្រជាជនគ្មានបញ្ហាទេស្លាយ86ខៀវសំផនបានបញ្ចប់ សន្និសីទក្រកថាខែមេសាឆ្នាំ1947របស់គាត់ត្រង់ការនិយាយអំពីការចោទពីការប្រកាន់ជំហរអំពាវនាវឲ្យប្រជាជនបន្តធ្វើការឲ្យកាន់តែខ្លាំងក្លាថែមទៀតដើម្បីបំពេញឬបំពេញឲ្យបានលើផែនការបង្កបង្កើនផលឆ្នាំ1977របស់បកលោកប្រធានលោកលោកស្រីចក្រមសន្និសីទក្រកថានេះឆ្លុះបញ្ចាំងពីអ្វីដែលខៀវសំផននួនជា
នឹងមេដឹកនាំបកកុម្មុយនីកម្ពុជារដ្ឋតីទៀតចង់បានអ្វីដែលពួកគេបានធ្វើផែនការនិងអ្វីដែលពួកគេបានបង្កប់បញ្ជាឲ្យសាងសង់ទំនប់ឲ្យបានឆាប់រហ័សជាងនរណាតែងអស់ដែលធ្លាប់ធ្វើបានកន្លងមកទោះជាត្រូវចំណាយមនុស្សប្រមាណក៏ដោយដោយយតីតាអនុប្រធានកងកម្លាំងចល័តតំបន់ 5 បានយើងប្រាជ្ញាហើយយើងដឹកនាំកម្លាំងធ្វើមិនអោយរួចអ្នកឯងធ្វើមិនរួចគឺមិនបានបានប្រជាជនត្រូវទទួលការលំបាកនោះខ្លាំងដែរអ្វីដែលជាបទពិសោធន៍របស់កម្មកករនៅទំនប់មួយមករានិងត្រពាំងថ្មគឺជាលទ្ធផលផ្ទាល់នៃសេចក្តីសម្រេចចិត្តផែនការនិងការបញ្ជារបស់មេដឹកនាំមកឆឹមបកកុម្មុយនីកម្ពុជាដោយបានរៀបរាប់នៅក្នុងសន្និសីទកថានេះ ដោយខៀវសំផនឧទាហរណ៍អត់ទោះឧក្រិដ្ឋកម្មដែលធ្វើឲ្យប្រជាជនរងគ្រោះមិនមែនបណ្ដាលមកពីភាពលឹះហួសកំណត់ឬការខកខានរបស់មេដឹកនាំតាមមូលដ្ឋាននោះទេឧក្រិដ្ឋកម្មទាំងនោះគឺជាលទ្ធផលដែលកើតចេញពីមេដឹកនាំនៅភ្នំពេញដែលមានបំណងចង់ធ្វើឲ្យទៅជាទាសករដែលបានដកហូតសេរីភាពជាមូលដ្ឋានរបស់ប្រជាជនបង្ខំពួកគាត់ឲ្យជាប់ តាក់ទងទៅនឹងពលកម្មពិបាកយ៉ាងខ្លាំងនៅក្នុងលក្ខខណ្ឌអមនុស្សធម៌បំផុតហើយនឹងយកអាយុជីវិតរបស់ពួកគាត់ក្នុងករណីចាំបាច់ដើម្បីសម្រេចបាននូវគោលបំណងរបស់បកលោកប្រធានលោកលោកស្រីចក្រមធ្លាប់បានស្ដាប់សក្ខីកម្មរបស់អតីតកម្មករនិងកម្មាភិបាលចំនួន 13 នាក់តែមកពីការដ្ឋានទំនប់មួយមករារួចមកហើយកម្មករប្រមាណជាង 30,000 នាក់ នៅការដ្ឋាននេះរួមទាំងក្មេងៗផងដូចជាដើមបណ្ដឹងរដ្ឋបវេនីសៀងសុវិតាដែលគាត់បានផ្ដល់សក្ខីកម្មថាគាត់មានអាយុ 12 ឆ្នាំប៉ុណ្ណោះនៅពេលដែលគាត់បានធ្វើការនៅធ្វើការសាងសង់នៅទំនប់នោះក្មេងៗនៅការដ្ឋាននេះបានធ្វើការដូចជាមនុស្សពេញវ័យដូច្នេះដែរគឺរែកដីហើយការប្រាប់ពលកម្មកុមារត្រូវបានគេដឹងនិងត្រូវបានគេយល់ព្រម ដែលមេដឹកនាំកម្ពុជារបស់បកកុម្មុយនីកម្ពុជាបទឧទ្ទេសនីយមនៅថ្ងៃទី 15 ខែមេសាឆ្នាំ1577ដោយតែលោកប្រធានលោកលោកស្រីចក្រមធ្លាប់បានដឹងពីមុនរួចមកហើយថាភៀសំផនបានអបអរសាទរនៅការប្រាស្រះពលកម្មកុមារនេះដោយបានថ្លែងថាកូនក្មេងរបស់កម្ពុជាសប្បាយនឹងរើសជីធម្មជាតិជួយកសាងទំនប់និងខឿនទំនប់ការពារទឹក ជីកអាំងស្តុកទឹកនិងជីកប្រឡាយហើយក្មួយរបស់ពលពតឈ្មោះសេងលីថេងបានផ្ដល់សក្ខីកម្មនៅក្នុងសាវនាការនេះថាក្មេងៗត្រូវបានគេឃើញធ្វើការនៅការដ្ឋានទំនប់មួយមករានៅពេលដែលគាត់បានទៅធ្វើទស្សនកិច្ចនៅទីនោះជាមួយនឹងពលពតលោកលោកស្រីចក្រមសាក់សីនានាដែលបានផ្ដល់សក្ខីកម្មអំពីទំនប់មួយមករាបានរៀបរាប់អំពីការធ្វើឲ្យទៅជាទីសកល ក្នុងលក្ខខណ្ឌអមនុស្សធម៌យ៉ាងពិតប្រាកដនោះដូចគ្នាបែបបត់ទៅនឹងបត់ពិសោធន៍នានារបស់កម្មករនៅត្រពាំងថ្មដូចគ្នាទៅនឹងត្រពាំងថ្មដែរកម្មករបានចាប់ដើមធ្វើការមុនថ្ងៃរះហើយក៏ភាកច្រើនបានធ្វើការដល់ម៉ោង 10-11យប់ដោយតែលោកលោកស្រីចក្រមបានស្ដាប់ដើមមិនដឹងរកប៉វេនីចៅឡាងនៅថ្ងៃទី 1 ខែកញ្ញាឆ្នាំ1815 ថារស់អី មកដល់នឹងវាសឹងថាម៉ោងប្រហែលជាកណ្ដាលអធិភាពហើយខ្ញុំពុំបានធ្វើអ្វីការទៀតទេមានតែដាក់ខ្លួនភ្លឹបទៅហើយមិនដឹងថាម៉េចដូចអារម្មណ៍មួយថាមិនទាន់បានគេនឹងឲ្យបានស្ងប់អ្វីមួយផងស្រាប់តែលឺកញ្ចែស្រែកទៀតហើយកម្មករចំនួនកំណត់អាចដីចាប់ពី 1 ទៅ 4 ម៉ែត្រគីបតែពួកគេត្រូវរែកដៃចំនួន30ទៅ40 គីឡូក្រាម ពិបាកប្រឡាយទៅក្នុងទំនប់អ្នកដែលឈឺញឹកញាប់ឬត្រូវបានគេកំណត់ថាខ្ជិលឬក៏អាចបំពេញតាមមិនអាចបំពេញតាមចំនួនកំណត់បានត្រូវទទួលទណ្ឌកម្មដោយតែបានផ្ដល់ដោយអ៊ុតសេងថាកម្មករខ្លះត្រូវបានដាក់ទណ្ឌកម្មដោយការចាប់តាំងឲ្យទៅរកកងពិសេសដែលត្រូវធ្វើការច្រើនម៉ោងទទួលបានរបបអាហារតិចជាងមុន នឹងដែរក្នុងកងនោះពួកគេត្រូវបានវាយដោយរំពាត់
ដោយត្រពាំងថ្មដែរកម្មករនៅទំនប់មួយមករាទទួលបានអាហារបរិភោគស្រួយស្ដើងជាធម្មតាមានតែបបររាវឬសម្លទឹករាវរាវភាកច្រើនស្គមស្គាំងឬហើមខ្លួនពួកគេឈឺជាប្រចាំដោយជំងឺគ្រុនរាកមួលគ្រុនចាញ់ឬអាសន្នរោគប៉ុន្តែទទួលបានតែថ្នាំអាចទន់សាយតែប៉ុណ្ណោះនិងមិនមានថ្នាំសង្កូវមានប្រសិទ្ធភាពនោះឡើយ កងប្រុសរបស់លេខាភូមិភាកកែពកបានរៀបរាប់នៅក្នុងការស្ដាប់ចម្លើយមួយជាមួយនឹងសហចក្រមសើមកេតមុនពេលមរណភាពរបស់គាត់ថាបានឃើញមនុស្សឈឺនៅការដ្ឋាននេះនិងបានទទួលស្គាល់ថាអ្នកខ្លះបានស្លាប់ដោយសារការខ្វះថ្នាំសង្កូវអតីតអ្នកមើលការខុសត្រូវទីតាំងឈ្មោះអៀងឆាំក៏បានទទួលស្គាល់ផងដែរថាមនុស្សបានស្លាប់ ដោយសារតែអាហារមិនគ្រប់គ្រាន់និងកង្វះខាតអនាម័យនិងគ្រូពេទ្យដែលមានការបណ្ដុះបណ្ដាលដោយគ្នាទៅនឹងត្រពាំងថ្មដែរអនាម័យនៅទំនប់មួយមករាមិនមានអតិភិបនោះទេហើយសັດរួយមាននៅគ្រប់ទីកន្លែងលេខាស្រុកស៊ូសឿនបានសារភាពថាមិនមានបង្គន់នឹងថាកម្មកររាប់ម៉ឺននាក់បាត់ជើងតាមព្រៃតាមផ្សៃអតីតកម្មករឈ្មោះអ៊ុនរ៉ន បានផ្ដល់សក្ខីកម្មថារាងកាយរបស់គាត់ពេលខ្លះកើតចៃហើយហ៊ុនសថានីបានរៀបរាប់ថាសំឡមួយវែកណាដែលពួកគេបរិភោគមានសត្វរុយជាច្រើនកែអ៊ុនដែលជាក្មួយប្រុសនិងជាអ្នកបើកឡានរបស់លេខាភូមិភាកកែពកបានរៀបរាប់ដោយខាងក្រោមនៅអ្វីដែលគាត់បានឃើញនៅពេលគាត់បានបើកឡានដឹកពូរបស់គាត់ទៅកាន់ការដ្ឋាននោះថា ពេលនឹងមានមនុស្សប្រហែលរាប់ម៉ឺននាក់កំពុងតែធ្វើការពួកគេធ្វើការងារយ៉ាងវេទនាពិសេសស្រីស្រីនៅពេលមានរដូវគ្មានទឹកសម្អាតខ្លួនទេអ្នកខ្លះមានរុយរោមគូតនៅការដ្ឋានមានរុយច្រើនណាស់ដូចជាឃុំយ៉ាងអញ្ចឹងនេះគឺជាអ្វីដែលអ្នកបើកបរម្នាក់បានឃើញនៅពេលដែលគាត់បានមកកាន់ការដ្ឋាននេះហើយវាក៏ជាអ្វីដែលនួនជានឹងមេដឹកនាំបកផ្សេងទៀតដែលបានទៅមើលនៅទីតាំងនោះបានឃើញផងដែរ អ្នកមិនអាចលាក់បាំងសត្វរុយរាប់ម៉ឺនក្បាលនោះបានទេអ្នកមិនអាចលាក់បាំងខ្លិនចេញមកពីការបន្ទោបង់នៅលើដីរបស់កម្មករ30,000នាក់នៅជុំវិញការដ្ឋាននោះទេក្តីអាម៉ាស់ជាក់ស្ដែងដែលកម្មករជាស្ត្រីបានប្រឈមមុខនោះត្រូវបានផ្ដល់សក្ខីកម្មបញ្ជាក់ដោយប្រភពជាច្រើនស្លាយ89រួមមាន ដើមមិនដឹងរដ្ឋបវេនីនួនអារម្មណ៍ដែលបានរៀបរាប់ពីរបៀបដែលគាត់នឹងកម្មកបផ្សេងទៀតនៅទំនប់មួយមករានិងត្រូវបានគេប្រព្រឹត្តមកលើក្នុងរូបភាពដោយវត្ថុជាជាងលក្ខណៈជាមនុស្សមានគេធ្វើបាបមិត្តពួកខ្ញុំនឹងភ្នែកដោយសារការឈឺគ្នាឈឺសូមឈប់គេមិនឲ្យឈប់គ្នាថាគ្នារៀកគ្នាឈឺពោះគេមិនឲ្យឈប់ទេប្រាប់ថាខ្ញុំវាឈឺមែន តមាត់គេគេវាយនៅនឹងភ្នែកញញខ្ញុំដល់តែចឹងនាងខ្ញុំមិនហ៊ានទោះបីឈឺជាប់ក៏មុខក៏សឹកចិត្តទ្រាំតែពួកយើងមិនហ៊ានមើលដូចជាលួចតែអាណិតក្នុងចិត្តដូច្នេះទស្សនៈទាំងអស់នេះខ្ញុំខំប្រឹងខ្ញុំមិនហ៊ានឈប់ទោះបីនារីៗត្រូវតែមានរដូវមានអីឈឺពោះក៏មិនដែរហ៊ានឈប់ ហើយក៏គ្មានស្អីជាអនាម័យយើងរស់ដោយសារដូចធាតដោយគ្នាទៅនឹងការដ្ឋានតំពាំងថ្មនិងការដ្ឋាននិងសហគមន៍ផ្សេងទៀតនៃកម្ពុជាប្រជាធិបតេយ្យកម្មករនៅទំនប់មួយមករាត្រូវបានធ្វើការឲ្យទៅឲ្យធ្វើទៅជាទាសករពួកគេមានជម្រើសក្នុងការធ្វើការនៅទីនោះទេហើយរាល់ទិដ្ឋភាពនៃជីវិតរបស់ពួកគេត្រូវបានត្រួតត្រាទាំងស្រុងដោយបក ពួកគេមិនមានសេរីភាពចាក់ចេញពីការដ្ឋានឬសូម្បីតែដើរហើរជុំវិញនោះដោយសេរីដោយលោកលោកស្រីចក្រមបានលើពីសាក់សីនានាដែលបានធ្វើការនៅការដ្ឋាននេះនិងពីអ្នកទេសនាដូចជាក្មួយប្រុសរបស់ប៉ុលពតឈ្មោះសេងលីថេងថាឆ្លប់និងយុទ្ធជនកាន់កំភ្លើងវែងមកអាការដើរល្បាតការដ្ឋានដើម្បីការពារកុំឲ្យកម្មករគេចវេសពីការងារឬរត់គេច អ៊ំជីដែលជាប្រធានកងចល័តមានកម្មករ500នាក់បានផ្ដល់សក្ខីកម្មអំពីការប្រជុំដែលគាត់បានចូលរួមដែលក្នុងនោះមេដឹកនាំតំបន់42
និងស្រុកបារាយបានបញ្ជាក់យ៉ាងច្បាស់អំពីជោគវាសនារបស់កម្មករនិងអាចអនុវត្តតាមផែនការរបស់អង្គការមិនអាចអនុវត្តតាមផែនការរបស់អង្គការបើអ្នកណាមិនគោរពបញ្ជាគឺថាគេຕົកជាខ្មាំងសម័យហ្នឹងគឺជោគវាសនាទាំងអស់ហ្នឹងដែលបានកើតឡើងគឺថាគេនឹងកំទេចពីព្រោះស្ទះនឹងចលនារបស់គេកសាងសម័យនោះលោកលោកស្រីចក្រមបានស្ដាប់លេខាស្រុកឈ្មោះស៊ូសឿនទទួលស្គាល់ថាគាត់បានទទួលរបាយការណ៍ពីមេឃុំទាំងអស់របស់គាត់តាក់ទងនឹងការដែលកម្មករត្រូវបានយកចេញនឹងបាត់ខ្លួនការថាមកតបខ្ញុំនឹងលើកឡើងពីការរដ្ឋានសាងសង់ពលលានយន្តហោះកំពង់ឆ្នាំងស្លាយ87នេះជាកន្លែងលុតដំមួយប្រើសម្រាប់ដាក់វិន័យនិងលុតដំទាហានដែលមកពីកងពលយោធាដែលបានបោះសម្អាតវាត្រូវបានប្រព្រឹត្តដោយកងពល502នៃកងទ័ពបដិវត្តន៍និងត្រូវបានបង្កើតឡើងដោយគណៈមជ្ឈិមនៃបកកុម្មុយនីកម្ពុជាតាមកិច្ចប្រជុំជាច្រើនដែលបានចូលរួមដោយទាំងនួនជានិងខៀវសំផុនក៏ដូចជាការដ្ឋានផ្សេងទៀតដែលយើងបានពិភាក្សាថ្ងៃនេះដែរវាត្រូវបានទស្សនកិច្ចដោយមេដឹកនាំជាន់ខ្ពស់បកកុម្មុយនីកម្ពុជាជាច្រើនរួមមានខៀវសំផននិងសមាជិកអចិន្ត្រៃយ៍ដទៃទៀតអង្គជំនុំជម្រះបានស្ដាប់សក្ខីកម្មរបស់សាកសីនិងដើមបណ្ដឹងរដ្ឋបវេនីចំនួន10នាក់តាក់ទងនឹងលក្ខខណ្ឌការងារនៅកន្លែងនេះដែលបានបង្កើតឡើងដោយគណៈអចិន្ត្រៃយ៍បកកុម្មុយនីកម្ពុជាកម្មករដែលត្រូវបានបញ្ជូនទៅទីនោះដើម្បីលុតដំជាចម្បងគឺទាហានដែលមកពីកងពលឬតំបន់នានាដែលមិនទុកចិត្តដោយអ្នកដឹកនាំបកដូចជាកងពល310និង450នៃកងទ័ពបដិវត្តកម្ពុជានិងភូមិភាគឧត្តរនិងភូមិភាគបូព៌ាពួកគេគឺជាបុគ្គលដែលត្រូវបានចោទប្រកាន់ថាមានប្រវត្តិរូបមិនល្អឬមានជាប់ទាក់ទងនឹងកម្មាភិបាលដែលត្រូវបានចាប់ខ្លួនសាកសីកៅគិនត្រូវបានបញ្ជូនឲ្យទៅកាន់កន្លែងនេះពីព្រោះឪពុករបស់គាត់ធ្លាប់ជាអនុប្រធានឃុំនៃរបបមុនប្រជាជនដែលត្រូវបានបង្ខំឲ្យធ្វើការនៅទីនោះរួមមានទាំងទាហានពិការឬរបួសផងដែរដូចជាសាកសីសាវនាកាកែវលឿផងដែរកម្មករនៅប្រលានយន្តហោះខេត្តកំពង់ឆ្នាំងបានសាងសង់ផ្លូវយន្តហោះរត់ចំនួន2ខ្សែដែលមានបណ្ដោយ2គីឡូម៉ែត្រ.4ហើយមានរូបបញ្ជាការដ្ឋានក្រោមដីដ៏ធំនិងបន្ទប់ជាច្រើនដែលត្រូវបានសាងសង់ឡើងដោយការបំទុះចំហៀងភ្នំការងារចាប់ដើមពីព្រលឹមហើយបន្តទៅដល់ជប់ដោយមានភ្លើងដាក់រាយនៅតាមកន្លែងនោះมันមានថ្ងៃឈប់សម្រាកទេម្ហូបអាហារដែលបានផ្ដល់ឲ្យតែ2ដងក្នុងមួយថ្ងៃនោះគឺมันគ្រប់គ្រាន់សម្រាប់កម្មកររស់នៅបានទេបើខ្លាយទៅជាស្គមស្គាំងនិងឈឺជាការផ្ទុយគ្នាទាំងអស់អ្នកបច្ចេកទេសចិននៅកន្លែងមានម្ហូបគេបរិបូររួមមាននំប៉័ងនិងមីគាវហើយជប់លៀងប្រចាំសប្តាហ៍តែពួកគេផឹកស្រាបៀដូចដែលលោកប្រធានលោកលោកស្រីចក្រមបានឮពីច័ន្ទមនជាអ្នកជំនួយការឲ្យអ្នកតម្រួតពិនិត្យទីកន្លែងនោះសាកសីនានាដែលបានផ្ដល់សក្ខីកម្មចំពោះមុខលោកលោកស្រីចក្រមបានរៀបរាប់អំពីការនឿយហត់អស់កម្លាំងពីការងារដែលពួកគេត្រូវបានបង្ខំឲ្យធ្វើនៅទីតាំងវាលយន្តហោះនេះកែវលឿបានផ្ដល់សក្ខីកម្មខ្ញុំសូមដកស្រង់ខ្ញុំបាទទទួលអារម្មណ៍ថាខ្ញុំបាទហាក់ដូចជាមនុស្សស្លាប់នៅពេលនោះអត់មានសង្ឃឹមថាបានរស់រានមានជីវិតទៅជួបអ្នកមានគុណរបស់ខ្ញុំបានទេនឹកឃើញថាថ្ងៃណាមួយនឹងគឺត្រូវស្លាប់ដោយសារការងារពលកម្មឬដោយអាហារមិនគ្រប់គ្រាន់គាត់បានផ្ដល់សក្ខីកម្មថាប្រជាជនត្រូវតែបន្តធ្វើការសូម្បីតែពេលឈឺបើមិនដូច្នេះទេពួកគេចោទថាខ្មាំងនិងបានរៀបរាប់ថាបានឃើញកម្មករជាច្រើនដួលសន្លប់ដើមមិននឹងរដ្ឋបវេនីគង់សៀកដែលជាកម្មការិនីម្នាក់នៅការដ្ឋាននេះបានផ្ដល់ភស្តុតាងដូចតទៅជូនលោកប្រធានលោកលោកស្រីចក្រមកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2015យើងចេះតែខំប្រឹងទៅជីកមិនហ៊ានឈប់ទេប្រឹងប្រែង
ទោះពងដៃក៏នៅតែខំប្រឹងប្រឹងធ្វើប្រឹងលើកគាត់ក៏បានរៀបរាប់អំពីស្ថានភាពផ្សេងៗនិងរូបរាងរបស់គាត់និងកម្មកបផ្សេងៗទៀតខ្ញុំសូមដកស្រង់យើងគឺសុទ្ធតែស្គមហើយនៅតែក្បាលហើយនឹងក្បាលជង្គង់ទេដើរត្រេតត្រោតហើយហើយការងារគឺចិត្តគឺចេះតែប្រឹងខ្លាចស្លាប់គឺខំនាំគ្នាចេះតែធ្វើហើយធ្វើទៅហើយនោះ បៃតុបៃបៃតៃបៃជើងតុបៃក្រុនឈឺបន្តិចបន្តួចក៏អត់ហ៊ានដែរអត់ហ៊ានឈប់ទេហើយខ្លួនស្គមគឺគ្មានកម្លាំងទេទាំងគេទាំងខ្ញុំគឺគ្មានកម្លាំងទេប៉ុនចេះតែទៅកម្មការនេះម្នាក់ទៀតនៅប្រលានជនហោះនេះគឺដើមមិនដឹងរដ្ឋបវេនីជុំ